ជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំហើយថ្ងៃនេះបងប្អូនខ្ញុំនឹងមកធ្វើញាំខ្យងបងប្អូនធ្លាប់ធ្វើដែរអត់ទេបងប្អូនញាំខ្យងជាមួយត្យូងចេកឆ្ងាញ់ណាចាដោយសារតែម្សិលមិញហ្នឹងមេឃភ្លៀងបងប្អូននិយាយទៅក្នុងមួយសប្តាហ៍នេះភ្លៀងពេញថ្ងៃតែម្ដងថ្ងៃណាក៏ភ្លៀងដែរបងប្អូនអើយចាទាំងយប់ទាំងថ្ងៃហើយហើយនៅស្រែក្បែរផ្ទះខ្ញុំហ្នឹងមានដីមួយកន្លែងដែលម្ដាយខ្ញុំក៏ដាំតកួនណាបងប្អូនអត់ធ្វើស្រូវទេហើយពេលដែលមេឃភ្លៀងហ្នឹងគឺថាខ្យងឡើងរណោករណែលតាមស្មៅតាមអីហ្នឹងណាបងប្អូនហើយពីល្ងាចហ្នឹងខ្ញុំហើយនឹងបងស្រីខ្ញុំហ្នឹងបានត្រូវខ្យងអញ្ចឹងសូមបងប្អូនអរគុណរីករាយទស្សនាវីដេអូនេះដូចតទៅអ្នករើសខ្យងបងឲ្យញាប់ដៃញាប់ជើងព្រោះមេឃចាប់ដើមរាំងហើយអញ្ចឹងខ្យងវាលឹបទៅវិញខ្លះហើយលឹបចូលក្នុងទឹកអត់មេឃពងតែភ្លៀងឡើងច្រើនបងប្អូនតែខ្ញុំអត់ហ៊ានចេញមកថតចាទៅរៀងរាំងបាញ់មិញហ្នឹងនៅរលឹមតិចតិចហ្នឹងបានចេញមកមកឃើញនៅច្រើនដែរមកបានបានហើយច្រើនហើយហើយច្រើនហើយកន្លះឈៀងហើយចាឥឡូវខ្ចងរើសបានប៉ុណ្នេះបងប្អូនចិត្តពេញឈ្នាងកន្លះឈ្នាងហ្នឹងចង់ដល់លើនេះអញ្ចឹងខ្ចងនេះគឺយើងត្រូវយកវាទៅត្រាំទឹកចោលមួយយប់សិនណាព្រោះដោយសារខ្ញុំរើសនេះល្ងាចម៉ោង6ទេបងប្អូនម៉ោង6ល្ងាចហើយតែមេឃនៅភ្លឺចាដល់ពេលព្រលឹមឡើងនេះគឺខ្ញុំបានដើរបេះត្រសក់ជាមួយនឹងត្រយងចេកក៏ដូចជាជីផ្សេងផ្សេងយកមកធ្វើញាំខ្ចងហ្នឹងណាបងប្អូនហើយក៏ឆ្លៀតមើលចាបន្លែដែរម្ដាយខ្ញុំគាត់ដាំយ៉ាងទៅព្រោះថាត្រូវភ្លៀងរហូតប្រហែលថ្ងៃជាប់គ្នាហ្នឹងឃើញថាវាឡើងខៀវស្រស់ហ្មងណាបងប្អូនអញ្ចឹងជាចង់មើលពីនេះពីនោះបន្តិចបន្តួចទៅមានមូលរហូតនេះបាន3-4ប្រយោងណាតែមានធំមានតូចអញ្ចឹងប៉ណ្ណេះបានហើយ
អានេះជាអង្កាមបងប្អូនអាមីក្លិនវាឈ្ងុយប្រហើហ្មងយើងបេះប៉ុណ្ណេះបានហើយព្រោះយើងត្រូវបេះជីច្រើនមុខទៀតហ៎អានេះវិញជីសាំងហុំឬក៏ចិនបងប្អូនយើងស្គាល់ភាគច្រើនថាជីពងទាកូនណាបងប្អូននេះក្លិនវាក៏រៀងប្រហើដែរជីហ្នឹងហើយភាគច្រើនគេយកហូបមួយពងទាកូនណាអញ្ចឹងហើយបានយើងស្គាល់ថាជីពងទាកូនខ្ញុំបេះវាប៉ុណ្ណេះដែរអានេះវិញជីត្បល់ត្រីតែអ្នកស្រុកខ្ញុំគេហៅជីម្លូបងប្អូននេះជីហ្នឹងក៏ឈ្ងុយដែរហើយក្នុងចំណោមជីទាំងអស់ហ្នឹងគឺខ្ញុំគេបងប្អូនមកមុខនេះមកយើងអស់ចា៎ពី3ផ្លែនេះបានហើយទៅក្រូចចេះចា៎តាមមកផ្លែហ្នឹងជូរចំជ្រុលអញ្ចឹងនៅក្នុងមកច្រៃនេះគឺខ្ញុំមានគ្រឿងផ្សំខ្លះៗហើយចំណែកគ្រឿងទេសមួយចំនួនទៀតខ្ញុំនឹងបញ្ជាក់បងប្អូននៅក្នុងវីដេអូតែម្ដងចាខ្ញុំមានម្ទេសហើយបងប្អូនដាក់តាមការចូលចិត្តទៅសម្រាប់ម្ទេសគល់លក្រៃខ្ញុំមាន2ចំណែក2គល់នេះគឺសម្រាប់ដាក់នៅក្នុងភ្លាឬក៏ញាំរបស់យើងហ្នឹងចំណែកម្ដុំនេះវិញមានទាំងស្លឹកទាំងដើមហ្នឹងគឺខ្ញុំទុកដាក់ចំហុយឬក៏ស្ងោរមួយខ្ចងនេះចាហើយខ្ញុំមានខ្ទឹមសខ្ទឹមក្រហមក្រូចឆ្មាចាជីគ្រប់មុខទៅសក់ត្រូវពី3ផ្លែហើយបន្លែដែលសំខាន់ក្នុងការធ្វើញាំឬក៏ភ្លានេះគឺត្រយូងចេកនឹងតែម្ដងបងប្អូនចា៎អញ្ចឹងជាដំបូងឡើយនេះគឺខ្ញុំដាក់ចំហុយឬក៏ស្ងោរខ្ចងនឹងមុនសិនហើយបន្តមកទៀតយើងក៏ធ្វើបន្លែធ្វើអីបន្តគ្នាអញ្ចឹងណាខ្ចងគឺខ្ញុំដាក់ស្ងោរវាបែបនេះមានស្លឹកក្រៃមកថែមអំបិលក្នុងនឹងបន្តិចមកតែមកចុងឡាប្រីអីទៅនិយាយទៅដាក់តាមខ្ចងតិចឬក៏ច្រើនអញ្ចឹងណាដាក់ក្នុងវាច្រែងអីឲ្យតិចដើម្បីយកសាច់វាចាអញ្ចឹងខ្ចងដែលស្ងោរឆ្អិននេះគឺយើងត្រូវយកវាមកចាក់សាច់ឆ្កឹះអាសាច់វាខាងក្នុងនេះយើងយកតែសាច់ក្បាលក្បាលវានឹងទេហើយយើងយកវាទៅលាងជាមួយទឹកអំបិលទឹកអីឲ្យស្អាតទៀតណាយកសាច់វាផ្នែកក្បាលក្បាលនេះបងប្អូនហើយយើងយកវាទៅលាងជាមួយនឹងទឹកអំបិលនេះពេលដែលចាក់ដោយមកវាដោយមកទាំងក្រមួនទាំងអីវាអញ្ចឹងអញ្ចឹងអាផ្នែកហ្នឹងគឺខ្ញុំអត់យកទេខ្ញុំយកតែក្បាលវាអញ្ចឹងសាច់ខាងក្បាលវាបងប្អូននេះហើយយើងដាក់វាទុកទៅក្នុងចានអីមួយទៅដើម្បីយកវាទៅច្របាច់អំបិលលាងឲ្យស្អាតណាអញ្ចឹងសាច់ខ្ចងដែលខ្ញុំឆ្កឹះបានចាក់បាននេះគឺខ្ញុំយកវាមកលាងជាមួយនឹងអំបិលបងប្អូនខ្ញុំច្របាច់អំបិលវាហើយគឺយើងយកវាទៅលាងមួយទឹកឲ្យបាន2-3ទឹកឲ្យវាជ្រះអាវិញអល់វានេះខ្ញុំច្របល់ជាមួយអំបិលតិចសិនបាច់ខ្លាចប្រៃទេបងប្អូនយើងស្ងោរវាឆ្អិនហើយអញ្ចឹងវាអត់ចូលជាតិប្រៃទេបើសិនជាសាច់វានៅស្រស់ហ្នឹងມັນទៅចូលជាតិប្រៃតែយើងស្ងោរវាឆ្អិនហើយចេះដាក់អំបិលទៅគឺយើងលាងគឺដើម្បីតែជំរះជាតិរំអិលរបស់វានឹងទេដាក់អំបិលហើយច្របាច់កូរច្របាច់កូរលាងទឹកពីបែកទឹកទៅស្អាតហើយ
លាងវាបានពីបីទឹកទៅច្បាច់លាងច្បាច់លាងវាឡើងសស្វាងណាឲ្យវាជ្រះដីជ្រះអីជ្រះរំអិលអីហ្នឹងឲ្យបានស្អាតបានស្អាតហើយបងប្អូននេះបានគ្រឹតលែងមានរំអិលឡើយស្រង់វាឡើងហើយយើងលាងវាពីបីទឹកទៀតណាបាច់ខ្យងបងប្អូននេះបានប៉ុណ្ណេះចាជ្រះរំអិលស្អាតហើយខ្ញុំមានប្រហុក2 3ចង្វាហើយមានអំពិលទុំបន្តិចស្ករត្នោតបន្តិចវាចៃក្នុងនោះគឺខ្ញុំដាក់ទឹកបន្តិចដែរខ្ញុំយកវាទៅចំហុយបងប្អូននេះឥឡូវនេះខ្ញុំហាន់ដយូងចេកមិនបាច់ក្រូចឆ្មាដាក់ក្នុងទឹកនេះសិនវាអត់ខ្មៅណាបាច់វាដាក់ក្នុងហ្នឹងទាំងសបកទាំងអីហ្នឹងណាក្រូចឆ្មាជួយកាត់ចោលដយូងចេកបានស្អាតល្អហើយយើងហាន់វាត្រាំទឹកផ្លែទាំងអត់ត្រាំយូរណាតាមផ្លែតាមយើងស្រង់ទៅលាងទឹកស្អាតទឹកតាមទឹកស្អាតក្នុង5នាទីទៀតនិយាយថាតាមវាមកហាន់យើងហាន់ហើយប៉ណ្ណឹងបានហើយបាច់ត្រាំយូរគេសម្រាប់ត្រយូងចេកខ្ញុំយកមកបងប្អូនខ្ញុំអត់ដាក់ហាន់វាទាំងអស់នឹងហ្មងទេអញ្ចឹងខ្ញុំយកមកគឺខ្ញុំបកវានេះរៀងជាប់បន្តិចហើយបកវាយកតែស្ទាប់ខ្ចីយើងហាន់វាបកម្ដងបន្តិចម្ដងបន្តិចណាព្រោះយើងយកចាស់ចាស់អញ្ចឹងទៅក៏យើងហូបអត់បាច់ដែរវាស្វិតអញ្ចឹងប៉ុណ្ណេះយើងអាចយកបានហើយវារៀងខ្ចីឬក៏បកច្រើនជាងនឹងទៀតក៏បានដែរនេះដើម្បីហាន់ដយូងចេកបានស្អាតចាអត់រញ៉េរញ៉ៃព្រោះជាបកអាសតបវានឹងមកស្ទាប់វាមួយមួយហ្នឹងហើយកុំយកអាផ្កាវានេះផ្កាវានេះយើងចោលហើយបាច់យើយកតែស្ទាប់វានេះទេខ្ញុំដាក់ទៅខាងនោះសិននិយាយទៅបកគ្រប់ស្ទាប់ដយូងចេកយើងនឹងទាំងអស់ហើយយើងបេះអាផ្កាចេកក្តិបចេកនៅខាងក្នុងនឹងចេញយើងអត់យកឯណានេះបន្ទាប់មកនេះស្ទាប់ចេកដែលយើងបានបកអំបាញ់មិញហ្នឹងយើងយកវាមកដាក់វាត្រួតលើគ្នាអាយើងត្រួតលើគ្នាចឹងទៅហើយយើងប្រើកបិតមុខ2ចិត្តក៏បានចាកបិតមុខ1ចិត្តក៏បានដែរអត់បញ្ហាទេបងប្អូនប្រើកបិតអីក៏បានដែរឲ្យតែយើងចិត្តបានរៀងស្ដាងស្ដាងណាចាអញ្ចឹងនេះបងប្អូនខ្ញុំដាក់វាត្រួតលើគ្នាអញ្ចឹងហើយបន្ទាប់មកគឺយើងយកវាមកហាន់វាស្ដាងស្ដាងទៅធ្វើអញ្ចឹងស្អាតបងប្អូនហើយដយូងចេកយើងវាអត់រញ៉េរញ៉ៃមើលទៅស្កេចស្កាស់ហើយពេលដែលយើងញ៉ាំចេញសរសៃមកស្អាតស្អាតហ្នឹងការហាន់យើងហាន់ស្ដាងស្ដាងហ្មងណាបងប្អូនកុំក្រាស់ពេកស្អាតហើយគឺថាវាអត់ជាប់អាផ្កាចេកកតិចកតិចផ្កាចេកមើលទៅវាស្អិតណាចាបងប្អូននេះខ្ញុំហាន់បានប៉ុណ្នេះអញ្ចឹងយើងហាន់ហើយហ្នឹងគឺយើងយកទៅដាក់ក្នុងទឹករួចឆ្មាដែលយើងត្រៀមរួចជាស្រេចហ្នឹងទៅតាមមិនតែយើងហាន់ហើយគឺយើងចាប់ដើមស្រង់វាចេញ
ឃើញទេឃើញស្អាតទេបងប្អូនអត់មានផ្កាចេកនៅស្កេកស្កាស្អិតទេចាវាស្អាតហ្មងណាហើយយើងធ្វើជាលក់ពោះគោទឹកប្រហុកពោះអីក៏ស្អាតអញ្ចឹងដែរឲ្យសស្វាំងអញ្ចឹងណាឃើញទេបងប្អូនប្រយងចេកគឺនៅឡើងស្អាតហ្មងនេះឡើងខ្វងហើយអត់មានជាប់ស្កេចស្កាផ្កាចេកក្តាប់ចេកហ្នឹងឃើញទេចាស្អាតពេលដែលយើងញាំយើងអីទៅគឺវានៅសរសៃមើលទៅចេញទៅស្អាតណាចាប៉ុណ្្នេះបងប្អូនឲ្យខ្ញុំដាក់វាត្រាំក្នុងទឹកធម្មតា4-5នាទីទៀតណាបងប្អូនគឺត្រយងចេកយើងអត់ខ្មៅទេបងប្អូន4-5នាទីទៀតខ្ញុំស្រង់វាឡើងហើយបន្ទាប់មកគឺខ្ញុំទុកនៅកញ្ច្រែងធម្មតាចាត្រយងចេកខ្ញុំគឺសខ្ចីហ្មងបងប្អូនសំបីតែអាពណ៌វារៀងក្រហមវារៀងចាស់ក្រហមនេះក៏វាអត់ខ្មៅដែរចាវានៅតែពណ៌ស្រស់អញ្ចឹងណាល្អមែនតើនេះចាឥឡូវនេះកន្លងផុតទៅ5នាទីឯងបងប្អូនខ្ញុំមកស្រង់ត្រយងចេកខ្ញុំឡើងណាណេះរួយរាល់យើងទុកវាសិនសម្រាប់គ្រឿងត្រូវផ្សេងផ្សេងទៀតនេះដោយដែលបងប្អូនបានឃើញហើយគល់ល្ក្រៃខ្ញុំហាន់វាជាប្រទេសស្ដាងស្ដាងហើយយើងប្រើវាតែបន្តិចទេគល់ល្ក្រៃនេះមានសណ្ដែកដីមានម្ទេសក្រហមម្ទេសខៀវខ្ទឹមសចិញ្ច្រាំចាស់ស្លឹកជីដែលយើងបេះរួយរាល់ខ្ទឹមក្រហមខ្ញុំហាន់ជាបន្តិចអញ្ចឹងបើសិនជាបងប្អូនចង់ចិញ្ច្រាំក៏បានដែរហើយនឹងក្រូចឆ្មាចាព្រោះថានៅប្រហុកចំហុយរបស់យើងមានដាក់អំពិលទុំខ្លះហើយប៉ុន្តែខ្ញុំបន្ថែមក្រូចឆ្មាទៀតដើម្បីឲ្យវាជូរលេះហ្នឹងបងប្អូនចាសាច់ខ្យងឬក៏ក្បាលខ្យងដែលយើងលាងសម្អាតរួចចាស្ងោរឆ្អិនរួចលាងសម្អាតរួចហើយបន្លែមួយមុខទៀតហ្នឹងគឺត្រសក់ស្រូវរួមជាមួយចាបន្លែសំខាន់របស់យើងគឺត្រយងចេកហ្នឹងឯងបងប្អូនពេលប្រហុកចំហុយរបស់យើងហ្នឹងបងប្អូនគឺយើងចំហុយយកវាមកឆ្អិនហ្មងដោយសារតែខ្ញុំដាក់ស្ករត្នោតចឹងហើយវារៀងតើវារៀងក្រហមហើយណាមួយវាចាញ់ពី7ទុំតែអញ្ចឹងឥឡូវនេះខ្ញុំគ្រាន់តែបន្ថែមក្រូចឆ្មាទេហើយយើងភ្លក់មើលសិនណាបើសិនជាវាល្មមហើយគឺយើងលាយចូលនៅក្នុងបន្លែហ្មងឬក៏ភ្លាភាកច្រើនគឺខ្ញុំលាយទឹកចាសម្រាប់ញាំភ្លានឹងឲ្យហើយបានខ្ញុំដាក់ចូលទៅក្នុងចាបន្លែសាច់អីរបស់យើងអញ្ចឹងទៅធ្វើការជ្រុំវាហើយខ្ញុំភ្លក់ហ្មងចាល្មមហើយបងប្អូនចឹងខ្ញុំអត់មានចាំបាច់ថែមអីទេដោយសារតែរសជាតិប្រៃផ្អែមអីគឺមកល្មមហើយចឹងខ្ញុំដាក់ទឹកប្រហុកនឹងចូលម្ដងហើយយើងដាក់ចូលដល់យើងស្រិតវាក៏បានយើងដួសក៏បានណាស្រិតវាតិចតិចទៅកុំឲ្យវាដោយឆ្អឹងប្រហុកចូលខ្ញុំច្បល់វាឲ្យចូលគ្រឿងហ្មងចាដោយសារយើងលាយទឹកញោមនេះហើយអត់មានអីបាក់ទេគ្រាន់តែលាយច្បល់វាចូលគ្នាជាការស្រេចចាំងប៉ុណ្ណេះរួចរាល់ហើយបងប្អូនអរគ្នានេះវាចូលសពល្អហើយទាំងបន្លែទាំងគ្រឿងគ្រឿងរបស់យើងហ្នឹងគឺវាចូលសពគ្នាល្អឡើងទុនហើយតែប្រយងចេកបងប្អូនមើលអត់មានប្រែសបល់ទេទោះបីជាចូលគ្រឿងទឹកប្រហុកទឹកអីណាក៏ដោយគឺត្រយងចេកនៅតែស្រស់ដដែលឃើញទេបងប្អូនចានៅតែស្រស់សដដែលឈ
ឆ្ងាញ់និយាយទៅជ្រប់ជ្រប់ស្រៀងតពោះគោដែរបងប្អូននេះសាច់ខ្យងពេលយើងហូបទៅវាស្វិតស្វិតតិចតិចស្រៀងពោះគោបងប្អូនចាំឲ្យវាត្រូវរឿងនឹងទឹកប្រហុកមានគល់ក្រៃមានអីនឹងទៀតមានប្រយោងចេកមានអីនឹងទៀតគឺស្រៀងគ្នាមែនតើរសជាតិឆ្ងាញ់ហ่ะបងប្អូនអើយនិយាយទៅមុខម្ហូបខ្មែរយើងសម្បូរបែបមែនតើហើយនិយាយពីរសជាតិវិញគឺថាឆ្ងាញ់ឆ្ងាញ់ចាចាអញ្ចឹងបងប្អូនទាំងគ្នាញោមខ្ចងជាមួយត្រយងចេករួចរាល់ហើយបងប្អូនឆ្ងាញ់ខ្លាំងណាស់ហើយមើលនេះតំណងមែនតែនហ្មងចាមិនធម្មតាទេបងប្អូនគ្រឿងផ្សំដូចជាមិនអស់ចាអីទេប៉ុន្តែរសជាតិវិញគឺឆ្ងាញ់ណាស់បងប្អូនអញ្ចឹងបើសិនជាមានខ្ចងចាមានត្រយងចេកមានអីហ្នឹងកុំភ្លេចសាកធ្វើបានឆ្ងាញ់ខ្លាំងណាស់អញ្ចឹងញោមខ្ចងត្រយងចេកដែលខ្ញុំបង្ហាញជូនបងប្អូននេះគឺចាមានតែប៉ុណ្្នឹងទេបងប្អូនណាតែអញ្ចឹងរសជាតិវាគឺស្រៀងទៅនឹងពោះគោទឹកប្រហុកដែរបងប្អូនឆ្ងាញ់ជូរអែមលះប្រៃតិចតិចចាឲ្យសាច់ក្បាលខ្យងនេះវារៀងស្វិតជ្រប់ជ្រប់តិចតិចណាបងប្អូននិយាយទៅគឺស្រៀងពោះគោទឹកប្រហុកមែនតែនហ្មងញ៉ាំខ្យងជាមួយនឹងត្រយងចេកបងប្អូនណាអញ្ជើញឆ្ងាញ់ទាំងអស់គ្នាចាអរគុណច្រើនបងប្អូនអរគុណដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំជួបគ្នាជាមួយនឹងខ្ញុំនៅវីដេអូក្រោយៗទៀតបងប្អូនជម្រាបលា